ួយទៅអូនដល់អូនហើយហាដល់រោអាយឺតក្រោយណាអាយឺតក្រោយអូយយកទៅណាអូខេបោះគេមានកាមេរ៉ាមកអឺបងខំទេបន្តិចចាបើមិនផឹកអត់ថាវើចង់រកទួងអាវហ្នឹងទេបន្តអាវនេះអត់មានដាច់ទៅឡើងមកណាបងគេចាប់ទៅសូមមកតែជីតអីគឺហៀងឡើងម៉ូតូចុះកាត់តែអីម៉ូតូទី1ទៅទឹកកលាក់បាក់យើងឡានជីចុះបាក់អីហើយគឺគៀសួរគេអត់ទៅដល់ទៅសួរមកអីយ៉ាបាក់ដាក់ផ្លូវម្នាក់ឯងចឹងវាភ័យងាប់ហ่าអីយ៉ាអីមកដល់ថ្ងៃនេះបាថ្ងៃនេះឈុតស្អាតបាកាអោខ្ញុំមកដល់ទេវតាចូលតាមប៉ុនមកឆ្នាំដល់ទឹកមិញហងបងអាចឃើញចឹងអាកាហ្វេ3កែវកាហ្វេ3កែវសល់លើតុហ្នឹងខ្ញុំចាក់ចូលមកកែវផឹកតែត្រាំកាងគេគឺរហូតមើលអាប់ YouTube ហ្នឹងតើកន្លែងមួយទៀតទៅឲ្យបងណាមកជួយឲ្យជួយបងតាអើយជួយកូនតោកូនរស់ចេះបាននោះ Wow rich manឮសំឡេងអីហ៎សំឡេងនេះជាសំឡេងរៃពេលខ្លះខ្ញុំប្រៀបធៀបខ្លួនឯងខ្ញុំដូចជារៃដែរដូចត្រង់ថាឲ្យតែឮសំឡេងគេថាវាយំប៉ុន្តែតាមពិតវាពងពាក់គ្នាក៏យើងអត់ដឹងតែខ្ញុំដូចវានឹងដូចចំណុចអញ្ចឹងចឹងក៏មានមើងងាយមនុស្សល្អជាងគិតល្អល្អដែរលុយអត់ចង់ផឹកចឹងមកអង្គុយអេឌីតវីដេអូនៅត្រឡប់លេងចូលមកហើយមកនិយាយចឹងបាទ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 
Happy birthday to you. Hey, cha cho ba ơi. Chi mô tô. Ô tô. Chầm mô. Mô. Ta chi. Bỏ cả nhà sụp hóc lên đấy. Đâu mà vậy? Sơ ấy giùm mình. Dạ, nhai nè kê. Rồi, rồi. Lần ba, lần cá này. Này con nè. Hello, sao mà? Mr. Go. How are you? Fine, thank you. A ki chong nè yu. Chúm ơn nè ki chong hai. Rai cô chul at ban tê at sân anh kakla dài. Lovis oi ai cô ấy. Quá. Ăn hái á. អត្តន័យនៃការមរភ្នោតាមខ្ញុំយល់គឺជាទម្លាប់មួយដែលយើងរំលឹកអំពីអនុស្សាវរីយ៍ចាស់ចាស់ជាជាងនឹងរំលឹកក្នុងចិត្តហើយក៏មកគោរពផ្ទាល់ទៅអញ្ចឹងយើងបង្កើតគាត់ឲ្យជាភ្នោហ្នឹងគឺជាកន្លែងមួយដែលយើងគួរតែមកជួបផ្ទាល់ហើយមួយទៀតអនុគតាមអារម្មណ៍ពុកម្ដាយក្មេងខ្ញុំគាត់បានគ្រប់គ្រងល្អណាស់តាមខ្ញុំមើល3 4ឆ្នាំនេះក្មេងមកទាំងអស់គ្រប់ចៅគ្រប់កូនគេធ្វើបានចិត្តល្អមែនតើយើងជាក្មេងៗហ្នឹងបើយើងអាចធ្វើបាននេះជាការគោរពមួយដែរទម្លាប់មកអុជធូបហ្នឹងទម្លាប់មកគោរពចាស់ទុំនឹកព្រឹងអីហ្នឹងអញ្ចឹងវាជាទម្លាប់មួយដែលយើងធ្វើទៅវាចំណេញតគ្នាលក្ខណៈគ្រួសារតម្លៃគ្រួសារបានបន់នេះអាហ្នឹងយើងដឹងហើយវាគាត់តែសំខាន់បើយើងធ្វើបានវាជាការល្អដែរការនិយាយវាស្រួលទេរឿងធ្វើទៅវាលំបាកអញ្ចឹងបើយើងដឹងវាលំបាកហើយយើងមិនធ្វើដើម្បីចំណេញបានតែវាខាតអញ្ចឹងមិនគេឲ្យគិតតែល្អល្អសន្សំតែល្អទុកតែល្អដើម្បីយើងរស់ម្នាក់ត្រូវចាំយើងរស់100ឆ្នាំអញ្ចឹងសម្រាប់ខ្ញុំ60ឆ្នាំទៀតមិនស្លាប់អញ្ចឹងបើយើងសំអក្រក់វាខាតដូច memory មួយបើយើង save អា file អត់ប្រយោជន៍ save ទៅអីយល់គេ save ទៅបងថ្ងៃខ្ញុំមើលឆ្ងល់ខ្ញុំនិយាយអីLoopy.
បើអ្នកលួចមើលខ្ញុំពីងាយគេប្រកាសតែគិតថាខ្ញុំនឹងនិយាយមួយស្រីមួយអីតាមមើលស្រីខ្ញុំស្រី YouTube ខ្ញុំអីនេះគេមិនយល់យើងផ្សេងសំខាន់យើងគាត់តែឲ្យគេឆ្ងល់យើងមិនបានតែឲ្យគេឈឺចាប់ទេគាត់បើជាយើងខឹងគេទៅបំផ្លាញគេដែរមានការងារ YouTube មួយជួយដែរជួយទំលាប់ផ្សេងយើងដឹងតែភ្នាក់ឡើងមកត្រូវតែអូអាប់ឡូតហើយលើអាវីដេអូអញត្រូវកាត់ឲ្យមួយណាមុនអញ្ចឹងយើងមានការងារជួយច្រើនកាលពីការងារដែលថ្ងៃប្រយោជន៍ឬក៏ផឹកស្រីប្រយោជន៍ព្រោះតែផឹកច្រើនតែមួយថ្ងៃហ្នឹងវ៉េះឥឡូវវលុំនឹងឡើងមកនេះតែមិនអីធំគេហៅចូលស្ទឹងតាមបត់ដល់កន្លែងបត់ប្រទៅបត់បើមិនបត់មានតែកុំទៅហើយបើយើងមកហើយដល់បត់បើយើងធ្វើតាមបានបត់បានវាជាចំណែកមួយដ៏ល្អរបស់មនុស្សបកាយខ្ញុំខំបកាយទៅទៀតចឹងខំហូបបើមានកម្លាំងគិតឲ្យបានល្អល្អច្រើនដើម្បីធ្វើសម្រាប់ខ្លួនឯងឲ្យបានច្រើនសល់ខ្លះទុកឲ្យគេខ្លះណាហើយខុកអត់ឯងតែមកយកញោមអាលុបពីទៅដាក់នៅមុនតែមកឯងទៅជុំនោះមុនតែខ្ញុំមកយកចន្ទធូបវិញអើយអមីប៉ាកងម៉ាបងអស់គ្នាខ្ញុំទៅវិញហើយអមីនេះណាគេជាយុនណែជាយុនចាយីយីសំងក់សក់ដែរអស់គ្នាទៅដូនតាកងម៉ាបងអស់គ្នាអីយ៉ាបងណាខ្ញុំទៅទៅលេងតាតាមកមកគេក៏ទៅបាទឈឺចង់បាត់ឈឺចង់តាមនេះលោកអើយលោកបាទគ្នាទៀតទេឡើយយើងកំពុងនៅតអូកំពុងតអូនេះនេះយើបងប្អូនភូមិនឹងគេសាងសង់អាហ្នឹងសាងសង់អីខ្លងទ្វារហ្នឹងអញ្ចឹងតានេះអាចតានេះចូលវត្តលេងតិចលេងលោកប្អូនជាគៀចវត្តគៀចវត្តហ្នឹងក្មេងអញ្ចឹងយើងត្រូវហៅគាត់លោកប្អូនតែខ្ញុំអត់ហ៊ានទេខ្ញុំហៅគាត់តតិគុណហើយលុយថាគាត់ទៅទីរួមខេត្តតកែវដើម្បីរៀនបន្តផងហើយភោគពិបាកចិត្តអីដែរអញ្ចឹងគាត់ថាហ្នឹងណាសង្ឃឹមថាគាត់នៅបើនៅទៅសួរសុខទុក្ខលេងហើយកម្មមុនយើងមកធ្វើកឋិនណាឆ្នាំមុនមិនឆ្នាំមុនហ្នឹងបានខែមុនធ្វើកឋិនពុកក្មេកហ្នឹងគាត់ប្រើឲ្យកូនកូនឯងទៅថតរូបគាត់បានមើលហើយដល់ថ្ងៃហ្នឹងឯងមិនតន់កាត់ឲ្យឪក្មេកទេអញអញអីគិតទៅល្ងងខ្ញុំថ្ងៃក្រោយខ្ញុំអត់គួរខ្ញុំគួរទៅហៅក្មេងម្នាក់តែ100 200ទៅអង្គុយថតឲ្យស្អាតកាប់ទៅអោក្មេងបានមើលទៅអង្គុយថតវេទនាកបរៃនេះនោះតរូនហោះហត់អត់បានលើកគេហូតហត់ថតចាស់គាត់មានដឹងយើងអញ្ចឹងណាគាត់កណ្ដឹងថាអីកូនអញដាក់ទៅបាត់ឈឹងដល់ថ្ងៃហ្នឹងគាត់មិនដែលបានចូលថតមិនអញ្ចឹងគាត់ថាអោក្មេងចាស់គាត់ដឹងគាត់យល់បាទអើយសំតុកតិចទៀតយើងមកហូបបាយនៅតអូវិញអានេះខ្ញុំទៅមិនដឹងថាអនពណ៌អន color អនជាង iPhone ហេតុអីព្រោះវាតែ1080
វាស្រួលកលីកលួចមែនអញ្ចឹងខ្ញុំគួរតែអាប់ដេតបើខ្ញុំចង់ប្រើអានេះប៉ុន្តែកាន់នេះទៅជារៀងអារម្មណ៍ថាបងប្អូនខ្ញុំមើលទៅគេមើលទៅខ្លាចគ្រក់មើលហ្មងបើកាន់ទូរស័ព្ទយើងជិបយល់ទេមកចាំមើលតាមហ្នឹងជួយទំដឹងថាមានឡានការពារវិញហេតុយីតែយើងម៉ែងងាប់40គឺគេពងខ្ញុំដៃខ្ញុំជើងដល់ពេលហើយចឹងប្តីគេទៅចាក់ទៅលេងទី2 3ថ្ងៃមុននោះពាក់គេលេង3លានដល់ពេលហើយគេពងស្រួលគេដល់ពេលហើយចឹងគេគេទេអផងគេឡើងក្រោះមិនបងឯងឡើងបងពាក់លុយគេ3លានមានលុយសងអូអូនឲ្យ4លានឲ្យសិនហើយសិនមានអីដាក់ហើយព្រឹសព្រលឹមឡើងបាន4លានមែនទៅបងហើយអា2លានតែ1លាននឹងទៀតខ្ញុំគិតថាប្រើក្បាច់នឹងដែរនិយាយមានឡានរយរយធម្មតាអានេះយើងផលិតរយរយដល់ទៅវារបស់វាតាំងតាំងដល់ញ៉ាំទៅញ៉ាំទៅណាវីវវីវតែទៀតតាមចំហើយផលិតអីដល់នេះឯងចាំមើលឃើញណាអបអសាទសូមឲ្យបានជោគជ័យយសេរីសុស្ដីដល់ទាំងហើយណាមិនខែទៀតអឺមើលដែរអូអឺលោកគ្រូឲ្យឈ្មោះអីសាលានៅសាលាណាតិចទៀតខ្ញុំនៅភូមិភូមិណាបណ្ដាតនេះតិចទៀតមិនចេញណោះបាទធ្វើគ្រូកំណត់សិស្សខូចអឺលោកអូអេនំកូកាអរគុណអរគុណលោកគ្រូតូចវ៉ាវទៅពិចារណាពីរឿងដូងនិយាយដើមដូងនិយាយដើមដូងនៅកលៀតតិដែលមែនតើដូងនេះវាជាដូងតកែទេបើតាមខ្ញុំដឹងហើយក៏វាធ្លាប់ផ្អែមក៏វាផ្អែមមិនដល់ដូងតកែដែលខ្ញុំធ្លាប់ភូកប៉ុន្តែអីដែលខ្ញុំចង់និយាយនេះចង់និយាយថាគេហៅដូងកូកាអញ្ចឹងបពូចដូងតកែតាំងពីដើមណាឥឡូវគេដូងតកូកាឬក៏យ៉ាងម៉េចហើយបើសិនជាពិតជាដូងតកែគេដូងកូកាមែនហ្នឹងតើមានអារម្មណ៍ច្នៃទេពូកូកាគឺឈ្មោះកលីបឈ្មោះអស្ចារទៅជាផ្លេចដូងតកែទៅឬក៏ភាសាដូងតកែនេះយើងកូពីមកប្រទេសណាឡើយគេត្រូវការដូសម្រាប់ខ្មែរវិញហៅថាកូកាដូងតកែណាមិនដឹងថាដូងតកែផ្អែមដូងតកែយើងមានជាតិកាទៀតនេះអត់ទេនិយាយថានេះដូងតកែប៉ុន្តែដូងតកែរបៀបខ្នាតអត់មិនលយអស្ចារប៉ុន្តែគេដាក់កូកាមកបើទៅស្កត់យ៉ាងដូចចឹងចឹងដល់គិតលេងញ៉ាំញ៉ែញ៉ាំញ៉ែគូសាលាវ៉ាកងហើយមានសាខូចទេមែនអីយ៉ូយសាលាណាក៏មានសាខូចដែរអូមែនណាលោកណាបាទកាលសាលាខ្ញុំក៏មានដែរមានតែខ្ញុំហ្នឹងពួកខ្ញុំកាលខ្ញុំមានតែខ្ញុំដែរហ្នឹងបាទកងវាយើងអស់ហ្មងអស់54000ថាអស់54000អូស្អាតណាស់មើលទៅណាបើសិនជាអញ្ចឹងមែនស្អាតអាមេនទីក៏ប្រាំបោជាងរឹងស្អាតបាទស្អាតជាងគេយ៉ា
ស់បងឆ្មាណោអ្នកលក់អូននេះមែនទេអូននេះតែងតែងបងឆ្មាវ៉ាវអូវិញប៉ោងវិញប៉ោងវ៉ាវញ៉ាក់សាច់អូបងបូអាចារ្យអើយអាចារ្យឯងផ្ទះពីកៅមើលទូចនៅក្នុងជើងផ្សារផងហ្នឹងអីគេអ្នកដែលបន្លំយកនឹងប្រឈមមុខមុខច្បាប់អថាហើយហ្នឹងអូសាត្រីសាត្រីត្រីក្រៀមគ្រូឆ្មាគាត់សាច់ដូចគ្នាដែរអត់ទេចាគាត់សាច់អើគូលីបន្លំគេចឹង1គីឡូ2ខាំអូចឹងហ៎ខ្ញុំមកទៅយក1គីឡូគាត់ដាក់លើសណែអញ្ជីងណាដូចមកដាក់បន្លំអត់បានណាគូឯងនេះសងលុយនេះហងណាគូយ៉ាជាប់គុកគូឯងច្បាប់ហ៎ចាប់ទេយកបន្លំឲ្យគេផងអេ1គីឡូ2ខាំថា1គីឡូហត់ទេតែ1គីឡូអីអើយលូភីលូភីអឺជួបបងបងអស់គ្នាសុខសប្បាយជាបន្តក្រុមការងាររបស់យើងបានសម្រេចចិត្តទៅទីក្រុងមែនទីក្រុងចមោះជ្រូកជួបគ្នានៅទីនោះព្រោះខ្ជិលថតអីនឹងខ្ជិលវាហើយហើយបើនៅកន្លែងទៅម្ដងទៀតតែមានឯផ្លែចាំថតបើអត់ទេក៏អត់វាមិនដែលនេះនេះព្រោះចង់ប្រាប់ថាកាលពីហុកគូតមកនៅឈឺដល់ឥឡូវហ្នឹងអត់បាទមកចូលមកចៃអើយឌីវៀតណាមវើប្លង់នេះលើយប្លង់នេះលើយអរិទ្ធិបត្តមកវិញហើយវាទៅបើទៅទៅដល់សូមប្រាប់មួយបងខ្ញុំចូលចិត្តផឹកកាហ្វេផ្លុំមែនតើហើយនោះគាត់បានអើអើគាត់បាក់ក្រៅខ្លួនគេចាំលោកជំទាវចាំចែឥឡូវចែតាមក្រោយខ្ញុំខ្ញុំទៅមុននាំផ្លូវចែណាហើយងាប់ហើយពុបានមកណាត់គាត់ងាប់ហើយនេះអូចឹង